អ្នកទាំងអស់គ្នាត្រាប់តែឃើញស្នាមញញឹមរបស់ខ្ញុំចេញពីក្នុងដោយគ្មានទុកកង្វល់ប៉ុន្តែថ្ងៃនេះគឺជាថ្ងៃដែលពួកយើងបែកគ្នាអ្នកទាំងអស់គ្នាបានឃើញបទចម្រៀងភ្លឺឡើងបាត់ស្នេហ៍ថ្ងៃនឹងដែលខ្ញុំបានថតបទចម្រៀងនឹងដែលខ្ញុំបានចាក់ចេញជាមួយនឹងហាន់នីរបស់ខ្ញុំបានបែកគ្នាហើយអ្នកទាំងអស់គ្នាដឹងថារយៈពេលប៉ុន្មានដែលយើងបែកគ្នាតោះទៅមើលក្បាលប្លុកហើយនឹងប្លុករហូតពីដើមតចប់ណានិយាយទៅមនុស្សដែលយើងស្រឡាញ់ខ្លាំងពេលដែលយើងបែកគ្នាទៅយើងមានអារម្មណ៍បែបណាអ្នកទាំងអស់គ្នាដឹងហើយណាចាមនុស្សដែលយើងស្រឡាញ់គឺយើងមិនចង់បែកសំបីតែមួយវិនាទីពីមុនណាចាគឺខ្ញុំគិតថាស្នេហារបស់ខ្ញុំនឹងគឺចាស់ថាត់ថែមិនអាចបែកគ្នាបានទេអ្នកទាំងអស់គ្នាគិតថាគាត់ស័ក្តិសមជាមួយគ្នាដៃគូដ៏ល្អមានតែភាពសុបាយហើយបងជាមនុស្សស្រីសំណាងហើយតាមពិតទៅបងប្អូនអើយមិនមែនសំណាងអីទេបងមកជីឈុតមក60ដុល្លារចា60ដុល្លារបងណាមានកលូតាមួយខលឡាជែនមួយប៉ុន្តែបងកុំប្រើឈុតនឹងឲ្យសោះណាបងប្រយ័ត្នប្រើទៅសោះជ្រុលណាបងខ្ញុំប្រាប់ហើយណាបងបងកុំប្រើឲ្យសោះព្រោះអានេះអនុញ្ញាតឲ្យបងញ៉ាំតាំងពីថ្ងៃមកគ្រាប់ទេតែបើសិនបងញ៉ាំ2តែ5ថ្ងៃបងឯងគឺថាស្គាល់រសជាតិជីវិតស្រីស្បែកសក៏លៀនក៏អលីខ្មៅបងកែងដៃខ្មៅប្រើអីមិនសោះមនុស្សដែលគេហៅថាមានស្បែកខ្មៅមានស្បែកច្រកទៅណាគេផ្អាប់លេចកើតទទួលអារម្មណ៍ខ្មាស់គេមិនដែលស្គាល់រសជាតិជីវិតស្បែកសចង់ផ្លាស់ប្ដូរឲ្យប្តីផ្លាយអារម្មណ៍ឲ្យប្តីឃើញស្អាតទៅណាម៉ណាមានការប្រសើរពីអ្នកជុំវិញខ្លួនថាបងសអីពីប្រអប់ចាចាបើថាអូនយក2ថ្ងៃនេះកលូតាបងសឹកចិត្តអញ្ចឹងឲ្យអូនមកថាយក2ប្រអប់បងគិតឲ្យ60ដុល្លារចំណេញខ្លាំងតែម្ដងពីគិតគាត់ហុកណាហ្នឹងហើយបើចូលជាសិនតែម្ដងយក2ប្រអប់នេះចាថ្ងៃនេះណាបងណាចាគិតឲ្យ60ចាបងយកថ្ងៃហ្នឹងព្រោះឲ្យថ្ងៃហ្នឹងគឺទៀតញោមអត់តាមអណ្ដាប្រណាំងបើយកថ្ងៃហ្នឹង2 60ណាបងណាចាំតែលេខទូរស័ព្ទបងអឺញ៉ាំបានប៉ុន្មានថ្ងៃហើយសួរខ្លួនអត់គេងលក់ធម្មតាអត់ប៉ះពាល់សុខភាពអីប៉ុន្តែអូនលោកបងប្រាប់ចឹងអានេះគេងលក់ធម្មតាអត់ខូចសុខភាពតែញ៉ាំទៅគឺវាសខ្លាំងពីក្នុងតែម្ដងអានេះវារំលាយកោសិកាខ្មៅខ្មៅអូនខ្មៅងាប់ហើយមកប្រទេសវាមាន30គ្រាប់យើងញ៉ាំដល់ទៅ35ថ្ងៃតែកាលមុនយើងញ៉ាំមកប្រអប់សបាន 50% តែអានេះយើងញ៉ាំ5ថ្ងៃសបាន 100% ណាអូនណាចឹងវាមាន30គ្រាប់នៅក្នុងនោះវាមាននៅក្នុងមកប្រទេសវាមាន5 3ជួរណាបងក្នុងមួយជួរមាន5ប្រអប់អម5គ្រាប់ចឹងបងញ៉ាំអស់តែ5ទេបងមួយជួរលើទេស្បែកបងសខ្ចីរួចដែរហើយត្រង់ញ៉ាំដល់ចាជួរទី4ទី5ទី2បងសខ្លាំងប៉ុណ្ណាអញ្ចឹងបានខ្ញុំប្រាប់បងណាប្រើនឹងគឺបងសសាហាវតិចបងចំណាយលុយតែម្ដងលេងទិញផលិតផលអ្នកណាបងណាបងបានអត់បានអូនបានសខ្លាំងអូនអត់ចង់លក់ឲ្យយុនទេកុំប្រើអញ្ចឹងអូនសខ្លាំងបងចង់ឲ្យឯងសលក្ខណៈថាតាមមើល Facebook ឲ្យពត់ៗណាថាវាលាយស្បែកខ្មៅណាអូនណាចាអញអត់ចង់បន្តិចទេវាចាញ់ទៀតតាមនឹងអស់យកពួកនេះអូពេកមើលចាំមាន30ក្រុមណាបងណាចាចាំតម្លាក់លេខទូរស័ព្ទទីតាំងបងត្រូវការណាយកឈុត60គឺមានណាបងជាមួយនឹងខលឡាជែនមួយកលូតាមួយអានេះញ៉ាំបានមួយកាលាខែអានេះញ៉ាំបានមួយខែស្របទៅមួយខែពីរនោះមួយខែកាលាបងកលូតាពីរប្រអប់ចុះទីដល់យកថាលើពីរគិតអស់ពីរនេះណាអូន60នេះបងអាកាត់ចំនួនជំនួសគេផងនេះតែសៃឡាន70ពេញធម្មតាអូនណាដោយសារវាអាកាត់មាត់ចង្រៃមុនបងហើយអូនតាមថ្ងៃនេះធម្មតា73 100ណាអូនណាពួកតម្លៃធម្មតាគឺ300តែម្ដងគឺអត់មានចុះសូម្បី1ឡាសូម្បីតែបងលក់សខ្យូ3ថ្ងៃសនេះចា3គឺ70តែម្ដងអត់មានចុះក្រុមហ្នឹងឯណាអូនចឹងតែថ្ងៃហ្នឹងឯណាថ្ងៃនេះថ្ងៃហ្នឹងឯស្គកឯទៅបានឃើញជាមួយក្បាលប្លុកហ្នឹងមែនណែអ្នកទាំងអស់គ្នាមានអារម្មណ៍ថាអួតឹងណែនដើមកសាហាវខ្លាំងតែម្ដងវគ្គនេះគឺថាមិនធម្មតាទេចង់និយាយថាតួប្រុសតួស្រីហ្នឹងគឺថាពេលវេលាបង្ខំឲ្យបែកគ្នាហើយគិតទៅមនុស្សដែលយើងធ្លាប់ស្រឡាញ់គ្នានៅក្បែរគ្នាបែរជាថាពេលវេលាផ្ដល់ឲ្យគឺអត់គ្រប់គ្រាន់ទេសម្រាប់ពួកយើងដោយសារសល់តែអនុស្សាវរីយ៍នៅឌូបៃល្អល្អជាមួយរឿងល្អល្អជាមួយគ្នាតែចុងក្រោយគឺត្រូវខ្ញុំហោះមកខ្មែរតែម្នាក់ឯងណាហើយយើងទៅមើលដល់ចុងប្លុកឲ្យចប់ទាំងអស់គ្នាសាច់
រឿងអ្វីខ្លះដែលខ្ញុំនិយាយអ្វីខ្លះទៅអ្នកទាំងអស់គ្នាដើម្បីអ្នកទាំងអស់គ្នាស្ដាប់ពីអារម្មណ៍របស់ខ្ញុំនៅពេលនេះធម្មតាទេមនុស្សដែលយើងស្រឡាញ់របស់ដែលយើងកំពុងតែស្រឡាញ់ចង់ថែរក្សាគឺយើងចង់អត់ចង់ឲ្យបាត់បង់ឬក៏ដូចជាបាក់បែកអីទេណាអ្នកទាំងអស់គ្នាចា៎ប៉ុន្តែដោយសារពេលវេលាគឺកំណត់ឲ្យគាត់នឹងចា៎ត្រូវចាក់ចេញពីខ្ញុំមួយរយៈពេលធំឲ្យខ្ញុំក៏មិនដឹងថាពេលណាដែលពួកយើងនឹងត្រូវរងចាំពេលវេលាដែលជួបគ្នាម្ដងទៀតដូច្នេះហើយមានតែរងចាំទេបងប្អូនហើយសូមខមមិនឲ្យកម្លាំងចិត្តម្នាក់មួយមកបងប្អូនថាអ្នកណាខ្លះដែលធ្លាប់មានអារម្មណ៍បែបនេះណាចាជាមួយនឹងចាទៅណាមិនដែលបាត់សូមបីតែមួយចំហៀនទៅណាក៏ធ្លាប់ចាប់ដៃគ្នាពេលព្រឹកឡើងភ្ញាក់ឡើងឃើញស្នាមញញឹមសបាយញ៉ាំបាយទល់មុខគ្នាមិនថាគ្រប់ទីកន្លែងសល់តែអនុស្សាវរីយ៍ទេឥឡូវហ្នឹងចង់និយាយថាអូហូយអារម្មណ៍មួយហ្នឹងអ្នកដែលធ្លាប់ជួបបានយល់ច្បាស់មនុស្សដែលយើងស្រឡាញ់ណាមិនដែលចង់ឲ្យគាត់ទៅណាឆ្ងាយពីយើងទេប៉ុន្តែធ្វើម៉េចទាំងខ្ញុំទាំងគេតែមានការងារមានពេលវេលាសម្រាប់ការងារហើយគឺយើងអត់អាចបកកាយបានទេព្រោះអីយើងត្រូវតែរៀនទទួលយកការពិតបើសិនជាយើងមិនទទួលយកការពិតស្មើនឹងយើងក៏ហកខ្លួនឯងហើយអ្វីវ័យគឺសិតតែបានកំណត់រួចមកហើយយើងអត់ដឹងថាខ្ញុំកំពុងតែស្រឡាញ់គ្នាចឹងហេតុអីបានជាត្រូវបែកគ្នាចឹងខ្ញុំអត់អាចបែកបានទេគឺខ្ញុំត្រូវទៅតាមគាត់ជាប់គាត់ឬក៏គាត់នឹងត្រូវនៅជាមួយខ្ញុំគ្រប់ពេលវេលាអត់ទេបើកបេះដូងបើកសេរីភាពរៀងខ្លួនទទួលយកការពិតណាពួកអីគាត់ទៅនឹងទៅធ្វើការចាដោយសារការងាររបស់គាត់នៅឌូបៃគឺមានច្រើនក្រុមហ៊ុនអញ្ចឹងដល់ពេលចោលមួយរយៈហ្នឹងមានអារម្មណ៍ថាក្រុមហ៊ុនរបស់គាត់ហ្នឹងគឺចង់សាយធនឲ្យអ្នកទាំងអស់គ្នាអើយដោយសារ2ឆ្នាំជាងហើយដែលគាត់មកនៅជាមួយខ្ញុំប៉ុន្តែអឥឡូវហ្នឹងគឺត្រូវតម្រូវឲ្យគាត់ទៅមួយរយៈដើម្បីឃ្លៀរការងាររបស់គាត់ឲ្យច្រើនហើយនឹងត្រឡប់មកវិញរយៈពេលណាក៏ខ្ញុំអត់ទាន់ដឹងច្បាស់ដែរណាប៉ុន្តែសល់តែអនុស្សាវរីយ៍ដូចខ្ញុំបានប្រាប់បងប្អូនពីដើមទីអញ្ចឹងឥឡូវទៅមើលទាំងអស់គ្នាណាថាអនុស្សាវរីយ៍អ្វីខ្លះហើយអារម្មណ៍របស់ខ្ញុំពេលនេះចង់និយាយអ្វីខ្លះទៅកាន់អ្នកទាំងអស់គ្នាឲ្យយល់ឲ្យសុំកម្លាំងចិត្តម្នាក់មួយមកហើយគាត់ហ្នឹងគឺជាមនុស្សពិសេសសម្រាប់ខ្ញុំខ្លាំងមែនទែនណាបងប្អូនគឺគាត់គឺជាមនុស្សម្នាក់ដែល take care ខ្ញុំខ្លាំងមែនទែនហើយយល់ចិត្តយល់ថ្លើមខ្ញុំសាហាវណាស់មនុស្សម្នាក់នេះនិយាយមែនណាឃើញតែមនុស្សកាចាស់អញ្ចឹងឯងប៉ុន្តែគឺក្មេងតាមលួងសាហាវប៉ុន្តែឃើញគេតាមលួងក៏មិនមែនចិត្តដែរណាហើយអ្នកទាំងអស់គ្នាកុំឆ្ងល់ថាបងច័ន្ទសំណាងម្លេះអ្នកទាំងអស់គ្នាមុននឹងខ្ញុំមានសំណាងតោះទៅចូលស្ដាប់ vlog របស់ខ្ញុំពីដើមរហូតដល់ចប់ហ្នឹងថាសំណាងរបស់ខ្ញុំហ្នឹងកាត់ឡើងមកដោយសារខ្ញុំឬក៏ដោយសារខ្ញុំសុកសុកលើកជើងសំណាងចូលមកដោយខ្លួនឯងនៅក្នុងសឡុយអត់មែនទេសំណាងគឺកាត់ឡើងដោយសារការខិតខំប្រឹងប្រែងនិងឆ្លងពេលវេលារបស់យើងនឹងការតស៊ូជាមួយនឹងអុយនឹងការ Facebook ក៏ដូចជា social media ដែរបង្ហាញគេថាយើងឆ្លោះគ្នាអីទេអត់ទេពួកខ្ញុំចរិតតាំងពីដើមអ្នកទាំងអស់គ្នាតួឆ្លោះគ្នាលក្ខណៈថាបែកគ្នាដល់លក្ខណៈថាលក្ខណៈបែកផ្សេងប៉ុណ្ណាក៏ដោយក៏ខ្ញុំរក្សាទុកនៅក្នុងចិត្តរៀងខ្លួននេះគឺជាចរិតខ្លៃធ្នូរបស់ខ្ញុំតួបែកគ្នាលក្ខណៈប៉ុណ្ណាក៏ដោយចាគឺខ្ញុំអត់ដែរចា share ទៅបងប្អូនឬក៏ទៅប្រាប់មិត្តភ័ក្តិជុំវិញខ្លួនដើម្បីឲ្យមកជួយខ្ញុំឯអត់ទេគឺយើងរក្សាទុកនៅក្នុងចិត្តអានេះគឺជាសេចក្តីខ្លៃធ្នូរបស់មនុស្សយើងពួកមិត្តប្រកាសថាអ្នកជុំវិញខ្លួននឹងមកល្អជាមួយយើងឬក៏សុបាយត្រេកអររួមសុខរួមទុក្ខជាមួយយើងអត់ទេអញ្ចឹងពេលដែលមានពេលវេលាល្អអញ្ចឹងយើងតជារៀងខ្លួនអញ្ចឹងអ្នកទាំងអស់គ្នាគឺចាពួកយើងតែងតែលឹងគួយលើតុកហើយនិយាយរកមូលហេតុហើយពេលដែលខ្ញុំមិនសុបាយចិត្តជាមួយនឹងគាត់រឿងអីគឺខ្ញុំតែងតែប្រាប់គាត់ថាខ្ញុំអត់សុបាយចិត្តរឿងនេះទេហ្នឹងខ្ញុំអត់ចូលចិត្តធ្វើរឿងនឹងទេអញ្ចឹងហើយក៏អ្នកឯងគួរតែឈប់ធ្វើរឿងនឹងអញ្ចឹងគាត់សន្យាថាគាត់ឈប់អញ្ចឹងគាត់ឈប់មែនហើយគាត់ដូចគ្នាគាត់ថាមនុស្សគាត់ហ្នឹងគឺប្រច័ណ្ឌច្រើនចាដោយសារគាត់ក្មេងតែប្រច័ណ្ឌមានកាចាស់នេះសម្បើមណាស់ចាដូចគ្នាចាដល់ពេលអញ្ចឹងទៅគាត់កាយយកចិត្តទុកដាក់ថែរក្សាយើងថែខែយើងខ្លួនក្មេងនេះប៉ុន្តែចរិតចាស់ទុំចេះមើលថែយើងយកចិត្តទុកដាក់និយាយទៅគិតថាខ្ញុំមានសំណាងអ្នកទាំងអស់គ្នាណាដោយសារមានគាត់ហ្នឹងគឺជាមនុស្សចរិតចាស់ទុំអត់ដូចក្មេងទេក្មេងខ្លះអាយុច្រើនជាងក្មេងជាងយើងប៉ុន្តែយើងត្រូវជាមនុស្សចាស់ហ្នឹងតាមបត់បែនគ្រប់ពេលវេលាតែគាត់ទៅជាក្មេងដែលតាមថែរក្សាយើងគ្រប់ពេលវេលាគឺតាមអត់ខោអាវយើងមុនយើងចេញតាមានស្បែកជើងធ្វើសក់
អុតសំលៀកបំពាក់ត្រៀមឲ្យយើងមកចប់សោះបែបយ៉ាងមិនឲ្យយើងពិបាកសូម្បីតែមួយវិនាទីសូម្បីតែពេលងូតទឹកក៏គ្រាយើងទៅងូតទឹកចាក់ទឹកងូតកក់សក់ឲ្យយើងដុសក្អែសម្អាតឲ្យយើងមកចប់ញឹមនិយាយអស់គេទៅទៅគាត់ល្អខ្លាំងមែនទែនបែបនេះឲ្យបានធ្វើឲ្យខ្ញុំនឹកនៅអនុស្សាវរីយ៍ដែលគាត់ធ្លាប់បាននៅក្បែរយើងចាហើយក៏ស្ដាយពេលវេលាដែលខ្ញុំបានខឹងជាមួយគាត់ច្រើនកន្លងមកហ្នឹងក៏គួរសមដែរប៉ុន្តែខឹងឲ្យដែរយូរឬក៏ទៀមទាថាបែកគ្នាទេគាត់ថាខឹងធម្មតាអ្នកទាំងអស់គ្នាចានហឹងរាវវាតែងតែរដំអញ្ចឹងដៃគូណាក៏តែងតែមានបញ្ហាតិចហើយអញ្ចឹងគាត់ថាយើងចេះគ្រប់គ្រងវាទៅវាតែប៉ុណ្្នឹងគឺចប់ហើយហើយនិយាយរកពីមូលហេតុអ្វីដែលអ្នកចូលចិត្តហើយមិនចូលចិត្តដូចខ្ញុំអញ្ចឹងគឺស្រួលមែនទែនអ្វីដែលខ្ញុំមិនចូលចិត្តគឺគាត់ឈប់ធ្វើអ្វីដែលគាត់មិនចូលចិត្តគឺខ្ញុំឈប់ធ្វើអញ្ចឹងបានហើយយើងនៅមួយគ្នាគឺមានចឹងនិយាយថាភាពល្អកល្អើនផ្អែមល្ហែមជាមួយគ្នាច្រើនណាស់អ្នកទាំងអស់គ្នាឃើញហាននេះរបស់ខ្ញុំគួរឲ្យស្រឡាញ់នៅពេលព្រឹកហ្នឹងដូចថាខ្ញុំចង់ចេញទៅណានៅពេលយប់អញ្ចឹងគឺខ្ញុំត្រូវការស្លៀកពាក់បែបនេះគាត់សួរយើងហើយគាត់អ៊ុតសម្លៀកបំពាក់ឲ្យយើងនេះសកម្មភាពហើយមានច្រើនលើនឹងទៀតពេលញ៉ាំបាយក៏បច្ចុកយើងដែរវាមានល្អច្រើនលើនឹងទៀតដែលខ្ញុំមិនអាចយកមកបង្ហាញព្រោះវាច្រើនពេកទៅល្អយើងដឹងតែក្នុងចិត្តរបស់យើងថាគាត់ជាមនុស្សបែបណាពេលខ្លះការបង្ហាញរបស់អ្នកផ្សេងគឺមិនប្រកាសថាដូចនៅក្នុងអ្វីដែលយើងរស់នៅអ្នកទាំងអស់គ្នាកុំសូវជឿលើសម្បកក្រៅចឹងមិនខ្ញុំមិនសូវបង្ហាញទេអ្នកខ្លះទាំងអស់គ្នាមើលឃើញខ្ញុំថាប៉ែមដែរអញ្ចឹងមិនប្រកាសថាគាត់ឆ្លុះគ្នាទេគឺប៉ែមរហូតរហូតចង់បានជីវិតដូចបងឆ្លុះអ្នកទាំងអស់គ្នាឆ្លុះដូចតែគ្នាទេចាគាត់ថាពួកយើងនឹងឆ្លុះគឺមិនមែនថាដល់ដំណាក់កាលទៀមទាដែលបែកដែរដោយសារបែកមួយរយៈនេះដោយសារខ្ញុំមានបញ្ហាដូចថាគាត់មានបញ្ហាខាងក្រុមហ៊ុនរបស់គាត់នៅឌូបៃអញ្ចឹងគឺគាត់ត្រូវការគ្រប់គ្រងត្រូវការពេលវេលារបស់គាត់នៅមើលថែក្រុមហ៊ុនគាត់ចោលមកច្រើនឆ្នាំហើយអញ្ចឹងនោះគឺគាត់ត្រូវត្រឡប់ទៅវិញមើលថែចា៎ហើយក៏ដូចជាម៉ាក់ប៉ារបស់គាត់នឹងគឺនឹកដោយសារគេមានកម្មវិធីជួបជុំក្រុមគ្រួសារដោយសារខ្ញុំទៅឌូបៃបងប្អូនអើយខ្ញុំអាចបាននៅជួបជុំពុកម៉ែរបស់គាត់ដោយសារខ្ញុំនៅតែឌូបៃចឹងគាត់ទៅអារ៉ាប់ដល់ពេលចឹងទៅបងប្អូនដល់ពេលហើយចឹងទៅហើយការស្លៀកពាក់របស់ខ្ញុំបងប្អូនឃើញខ្ញុំទទួលស្គាល់ដោយសារខ្ញុំគឺជាមនុស្សស្រីម្នាក់ដែលថាការត្រូវការផ្សព្វផ្សាយជាមួយផលិតផលអញ្ចឹងដូចជាផលិតផលខ្ញុំពាក់ព័ន្ធជាមួយនឹងស្បែកសគឺខ្ញុំអត់អាចពាក់ឃ្លុំបែបអញ្ចឹងទៅការផ្សព្វផ្សាយគឺខ្ញុំត្រូវការទីកន្លែងដែលស្ងាត់ហើយដើម្បីផ្សព្វផ្សាយធ្វើជាមួយនឹងប្លុកនឹងការស្លៀកពាក់អីផ្សេងផ្សេងស្អាតស្អាតអីចឹងណាបើសិនជាឲ្យខ្ញុំពាក់ឃ្លុំអីទៅធ្វើអីចឹងអានឹងវារឿងមួយផ្សេងទេតែសម្រាប់ខ្ញុំចំណងចំណូលចិត្តរបស់ខ្ញុំគឺខ្ញុំធ្វើអ្វីដែលខ្ញុំចូលចិត្តដូចពេលនេះអញ្ចឹងគឺថ្ងៃហ្នឹងគឺខ្ញុំបានជួបជាមួយគ្រូសាស្ត្ររបស់គាត់អញ្ចឹងហើយក៏ចេញទៅញ៉ាំអីនៅក្រៅអញ្ចឹងហើយក៏ទៅមើលកន្លែងការ show ឡានអីអញ្ចឹងថ្ងៃហ្នឹងអញ្ចឹងដូចបងប្អូនបានឃើញអញ្ចឹងណាគឺយើងស្លៀកពាក់ទៅតាមកលៈទេសៈនិងពេលវេលាគ្រាន់តែថាយើងចង់និយាយថាអ្នកផ្សព្វផ្សាយជាមួយផលិតផលមិនអញ្ចឹងបងប្អូនណាយើងត្រូវបញ្ចេញស្បែកចាហើយនឹង show អីផ្សេងផ្សេងដែលយើងមានដូចថាស្បែកយើងស្អាតហើយយើងមិនទៅលេងថ្ងៃអញ្ចឹងធ្វើថ្ងៃធ្វើអីវាអត់ខ្មៅមិនអញ្ចឹងចាដូចពេលខ្លះទៅគឺខ្ញុំត្រូវឃ្លុំចិត្តអញ្ចឹងដូចតែគេដូចតែឯងអញ្ចឹងមកគាត់ឆ្លាញ់អតិចរិតរបស់ខ្ញុំដោយសារគាត់នឹងទទួលយកនៅអ្វីដែលជាកាពិតរបស់ខ្ញុំដែលខ្ញុំមានដោយសារគាត់មិនត្រូវទៀមទីឲ្យខ្ញុំនឹងបត់បែនទៅខាងគាត់ 100% ទេចាគឺទាំងពីរហ្នឹងគឺស្មើ 50-50 អ្នកទាំងអស់គ្នាយល់ទេចាបែបនេះហើយទើបមានសេចក្តីសុខរៀងៗខ្លួនដោយសារយើងមិនត្រូវការទៀមទីអ្នកណាឲ្យមកឆ្លាញ់យើងដាក់គំនាបគេទេអត់ទេត្រូវមានសិទ្ធិសេរីភាពរៀងខ្លួនហើយមនុស្សខ្ញុំត្រូវដឹងស្រាប់ថាមនុស្សខ្ញុំគឺមនុស្សឯករាជ្យអញ្ចឹងអ្នកទាំងអស់គ្នាឆ្ងល់ថាហេតុអីបានបងស្រីសំណាងម្លេះបងសំណាងចង់មានជីវិតដូចបងអូនឯងស្ដាប់បងសិនណា2នាទីមុននឹងបងមានសំណាងនេះអូនឯងត្រូវមើលថាបងធ្វើអីខ្លះពេលខ្លះបងកេងបានតែ2ម៉ោងក្នុងមួយយប់ហ្នឹងអូនមកថ្ងៃ3ទៅ4ម៉ោងយ៉ាងច្រើនណាគឺបងធ្វើការងារច្រើនណាអូនណាចាហើយអត់សូវមានពេលទំនេរទេអញ្ចឹងបងពិបាកឆ្អែតឆ្អន់ហើយច្រើនជីវិតរបស់បងណាបើអាចរៀបរាប់ប្រហែលជា3ឌីស4 10អត្តបទច្រើនខ្លាំងមែនទែនណាអញ្ចឹងមិនមានសំណាងហ្នឹងកើតឡើងទៅលើមនុស្សដែលខ្ជិលចាអង្គុយចំអោះមិនធ្វើអីទេពួកខ្ញុំមនុស្សខ្ញុំគឺសកម្ម
មភាពចាគឺធ្វើបានសពបែបយ៉ាងគឺជាមនុស្សស្រីដែលរឹងមាំហើយខ្លាំងពូកែមានធម៌ពលហើយអាចយកឈ្នះរាល់បញ្ហាដោះស្រាយរាល់បញ្ហាដែលខ្ញុំកើតឡើងមានតែម្នាក់ឯងគត់អញ្ចឹងដូចជាហានីគាត់ចូលមកក្នុងជីវិតរបស់ខ្ញុំអញ្ចឹងចាគឺគាត់ដឹងពីខ្ញុំថាជាមនុស្សបែបណាគឺជីវិតរបស់ខ្ញុំគឺពណ៌ភិញហើយត្រួយជេកទៀតអញ្ចឹងខ្ញុំប្រាប់ថាមុនឯងចូលជីវិតរបស់ខ្ញុំឃើញជីវិតរបស់ខ្ញុំវាបាច់ឯងគឺវារីកចម្រើនល្អសពបែបយ៉ាងហើយអញ្ចឹងក្រោយពីខ្ញុំទទួលយកឯងសូមកុំឲ្យជីវិតរបស់ខ្ញុំវាដូចជាមេសតុំអញ្ចឹងណាខ្ញុំអត់ចូលចិត្តខ្ញុំប្រាប់គ្នាគាត់មុនអញ្ចឹងគាត់ដឹងអញ្ចឹងគឺគាត់ថាំងត្រូវតែខែយើងវាមិនដោយសារមនុស្សយើងវារឹងមាំហើយហើយដល់ថ្ងៃនេះអ្នកទាំងអស់គ្នាគឺរញជាមួយនឹងវ៉ាលីហ្នឹងចាគឺពិតៗហ្នឹងឲ្យថតបាត់ចម្រៀងភ្លឺឡើងបាត់ស្រែគឺគាត់ជូនតំណើខ្ញុំពេលហ្នឹងខ្ញុំចង់យំថតគាត់ហើយគាត់ដូចគ្នាដែរគាត់ពិបាកចិត្តពិបាកចិត្តខ្លាំងមែនទែនរឿងរៀងខ្លួនហ្នឹងចាពិបាករៀងខ្លួនចង់យំប៉ុន្តែខ្មាស់គេដូចថាយើងទុកតែក្នុងចិត្តអាចយំចេញវាធូរតែបើសិនជាយំអត់ចេញគឺពិបាកណាស់អ្នកទាំងអស់គ្នាអារម្មណ៍ដែលយើងបែកពីមនុស្សដែលយើងស្រឡាញ់គឺពិបាកខ្លាំងមែនទែនហើយឥឡូវហ្នឹងគឺមកដល់ឈុតឆាកតួប្រុសតួស្រីហៀទឹកភ្នែកហើយពេលហ្នឹងគឺពិបាកក្នុងការធ្វើអារម្មណ៍មែនទែនខ្ញុំតាំងចិត្តថាខ្ញុំត្រូវតែស្ត្រងកុំចេញទឹកភ្នែកដាច់ខាតប៉ុន្តែបងប្អូនណាសុខចិត្តឲ្យចេញវិញវាល្អជាងមិនចេញកាលណាដែលយើងមិនចេញហ្នឹងវាពិបាកនៅក្នុងអាដើមទ្រូងរបស់យើងណាគឺសុតក្នុងអារម្មណ៍ហ្នឹងគឺពិបាកខ្លាំងមែនទែនពេលដែលពាក្យដែលយើងលាគ្នាចុងក្រោយយើងនិយាយផ្ដែផ្ដាំគ្នាខ្ញុំប្រាប់គាត់ថាតិចខែហើយញ៉ាំឲ្យច្រើនច្រើនគេញ៉ាំបានច្រើនណាហើយបើសិនជាមានពេលវេលាល្អពួកយើងនឹងជួបគ្នាម្ដងទៀតហើយនឹងមានរឿងអ្វីល្អល្អជាមួយគ្នាជារៀងរហូតប៉ុន្តែម្ដងពេលនេះអ្នកឯងធ្វើការឲ្យបានច្រើនហើយគាត់ផ្ដែផ្ដាំខ្ញុំជាច្រើនហើយមានអារម្មណ៍ថាពិបាកអាបងប្អូនពិបាកទទួលយកពេលវេលានឹងមួយនឹងណាគឺខ្ញុំអត់ចង់មានពេលវេលានឹងកើតឡើងទៀតទេអត់ចូលចិត្តពួកអីអារម្មណ៍ដែលពេលយើងបែកមនុស្សស្រឡាញ់ដឹងស្រាប់ហើយគឺវាពិបាកខ្លាំងណាទទួលយកមិនបានទេចាគ្រាន់តែចាប់ដៃនឹងក្តាប់ដៃខ្ញុំឡើងណែនៅគាត់ថើបហើយឲ្យតិចខែគាត់ស្រឡាញ់ខ្លាំងគាត់ថាខ្ញុំនៅក្នុងបេះដូងរបស់គាត់ជានិច្ចគ្រប់ពេលវេលាអញ្ចឹងគឺថាពួកយើងនឹងគឺមានអារម្មណ៍ថាមិនសុខចិត្តរៀងខ្លួនណាប៉ុន្តែគាត់ថាយើងមិនអាចទៅយំយែកអីបានទេពីណាខ្ញុំត្រឡប់មកខ្មែរវិញបងប្អូនឥឡូវហ្នឹងគឺយើងមកដល់ពលានហើយខ្ញុំមកត្រឡប់មកដល់ពលានហើយគឺខ្ញុំមិនហត់នឿយមែនទែនពេលម៉ោងហ្នឹងម៉ោង2នៅឌូបៃអញ្ចឹងអាចម៉ោង5ទៀបភ្លឺនៅកន្លែងប្រទេសយើងណាអ្នកទាំងអស់គ្នាណានៅខ្មែរយើងតែអញ្ចឹងហើយខ្ញុំទៅញ៉ាំអាហារញ៉ាំអីអញ្ចឹងណាបងប្អូនចាឥឡូវហ្នឹងគឺម៉ោង2គឺខ្ញុំ check in check អីហើយចូលដកតាក់ដកអីហើយជាមួយនឹងការទិញ LV កាបូបប្រេនហ្នឹងចាមិនចេះតិចទេចាឡើងចង់មិនចេះតិចគីឡូទេជឿណាបងប្អូនមករៀបរាប់ទៅហើយបងប្អូនឃើញចាគឺដោយអត់សូវមានធម៌ពលមិនទេរៀងខ្សោះដែរណាបងប្អូនពេលយើងធ្លាប់មានដៃគូអញ្ចឹងពីរនាក់អីចឹងតិចគ្នានៅកៅអីជាមួយគ្នាអញ្ចឹងដោយសារខ្ញុំជិះធ្វើខ្លះអញ្ចឹងគឺកន្លែងរងចាំស្រួលទេអញ្ចឹងខ្ញុំត្រូវការពេលវេលាហត់បន្តិចហើយដោយសារបាច់ប្រហែលនេះផងណាមួយចង់សម្រាកឲ្យមានកម្លាំងតិចតរំដល់ខ្មែរគឺដឹងតែម៉ោង5ម៉ោង6ល្ងាចហើយចាពួកខ្ញុំចាញ់ទៅម៉ោង2ថ្ងៃទី2នៅពេលយប់អញ្ចឹងអាចដល់ថ្ងៃទី3ម៉ោង7កន្លះយប់ណាអ្នកទាំងអស់គ្នាបានដល់ផ្ទះរបស់ខ្ញុំឥឡូវហ្នឹងគឺថាធ្វើដំណើរហើយក៏រៀបចំញ៉ាំអាហារបន្តិចទៅប៉ុន្តែបងប្អូនអើយពេលយប់ប៉ុណ្ណាក៏ដោយម៉ោង2ខ្ញុំដឹងតែពេលព្រឹកហ្នឹងគឺខ្ញុំអត់បានងើបញ៉ាំទេដោយសារបាក់កម្លាំងចាគឺអត់ត្រូវឲ្យអូតេសយន្តហោះហ្នឹងដោះញ៉ាំញ៉ាំទេគឺត្រូវញ៉ាំខូឡាជែនជាមួយពួកអីម៉ោង5 6ហ្នឹងគឺយើងអត់ទាន់ភ្ញាក់ទេចាអញ្ចឹងគឺខ្ញុំគេងយកកម្លាំងតិចហើយនេះអ្វីដែលខ្ញុំសំណោះជាងគេនៅលើច្រកទ្វារយន្តហោះនេះចាបងប្អូនមាត់ប្អូនគឺមានអារម្មណ៍ថាឲ្យគាត់ពេលនឹងឆាតមួយគ្នារហូតថាអូនរហូតបែកគ្នាពេលនេះគឺមានអារម្មណ៍ថាប្រេសស្រាំប្រេសស្រាំខ្លាំងដោយសារមនុស្សដែលកំពុងស្រឡាញ់គ្នាហើយគាត់ទទួលបានការងារភ្លាមភ្លាមមិនអាចចោលបានបងប្អូនមិនអាចចោលបានគាត់ចោលហើយគឺគាត់បានសន្យាមិនដាច់ខាតទុកខ្ញុំចោលទេពួកអីសារការងារចាំបាច់ណាបងប្អូនដូចតែយើងចឹងតែតែពេលមានការងារច្រើនគឺយើងអត់អាចចោលការងារទេចាគឺការងារសំខាន់ពូចំណាស់ចំណាស់វ័យរបស់យើងនេះហើយគឺមិនមែនស្នេហាជាត្រីមុខទេបងប្អូនណាចាពួកមីនេះវាឆ្អែតឆ្អន់ទៅនឹងស្នេហាដែរហ្នឹងឃើញមកឃើញវានៅស្រស់ប្រព្រាយហ្នឹង
ឃើញហ៎នៅកាច់រៀងកាច់រឹកដាក់ថ្ងៃអីចឹងសិចស៊ីអីដែរណាបងប្អូនណាអញ្ចឹងអ្វីខ្ញុំបានជួបហ្នឹងគឺចាវាមានភាពចង់និយាយថាសប្បាយច្រើនច្រើនអនុស្សាវរីយ៍ល្អល្អមួយគ្នាច្រើនច្រើនហើយរងចាំតទៅពេលវេលាមួយដែលផ្ដល់ឲ្យពួកយើងនឹងបានជួបគ្នាម្ដងទៀតដូច្នេះហើយមានតែ see you again នៅពេលមួយដែលថាចាពួកយើងនឹងមានឱកាសជួបមិនថា